នេះបងបងពេលច្រើនគាត់ជិះពីផ្លូវកោះដូងមកគាត់អត់ដឹងហាងឯងអញ្ចឹងនេះបងនេះផ្លូវកោះដូងមកមកដល់ផ្លាកសំណង់12ហ្នឹងមកនោះនេះហាងឧត្តមរស្មីកាត់ដេរនេះបងជិះគៀនហាងហ្នឹងមកនោះផ្លូវតូចហ្នឹងជិះចូលគៀនហ្នឹងមកនេះទៅត្រង់រហូតពេលដែលបងជិះទៅត្រង់រហូតតាមហ្នឹងមកខ្ញុំអត់ខានណាជិះទៅត្រង់រហូតហើយទូមានផ្លូវកាច់មួយប៉ុន្តែផ្លូវហ្នឹងតល់ឯងមិនបាច់កាច់ទេអញ្ចឹងជិះទៅត្រង់រហូតរហូតទៅដល់ផ្លូវតល់ពេលបងបងជិះរហូតទៅដល់ផ្លូវតល់ហើយបងបងមើលខាងស្ដាំដៃរបស់បងបងឃើញហាងធ្វើថ្មិញមួយហាងហាងធ្វើថ្មិញហ្នឹងគឺឈ្មោះនេះនេះនេះឈ្មោះនេះបងនេះឃើញហាងហ្នឹងឯងកំសអញ្ចឹងបន្ទាប់មកបងកាច់វែងកាច់ឆ្វេងទៅត្រង់រហូតកុំកាច់ទៀតណាទៅត្រង់រហូតរហូតដល់ផ្លូវតល់អញ្ចឹងបងជិះរហូតដល់ផ្លូវតល់ទៅជិះរហូតដល់ផ្លូវតល់នេះដល់ផ្លូវតល់នេះបានបងកាច់ស្ដាំចាបន្ទាប់ពីបងកាច់ស្ដាំហើយបងជិះរហូតជិះរហូតនេះជិះទៅបងជិះទៅមុខទៀតទៅជិះហួសនឹងទៀតទៅនេះឃើញផ្លាកហាងខ្ញុំប៉ុណ្ណាណីឯងឈ្មោះថា Cambodia Store ឃើញទេបងនេះផ្លាកហ្នឹងផ្លាកហ្នឹងជិះចូលផ្លុកទៅឃើញបិទទ្វារអញ្ចឹងឯងប៉ុន្តែហាងនៅខាងក្នុងហ្នឹងណាបងចាបងចូលតាមទ្វារហ្នឹងមកចូលមកបើកមកបងហើយខាងខ្ញុំលក់តែ projector សុទ្ធចឹងណាបងអញ្ជើញមកតេស្តមកមើលផ្ទាល់បាននៅដល់ហាងណាកុំបារម្ភអីបងខាងខ្ញុំមានគ្រប់ projector តាមតម្រូវការរបស់បងអញ្ចឹងណាបង។